អ្វីដែលខ្ញុំសាងគឺជាធម្មទេសធម៌នេះជាជាចំឡងសត្វលោកនាងខ្ញុំគូម៉ូលីណាជាតិនេះកើតមកសុំរស់ជ្រកក្រោមម្លប់ព្រះពុទ្ធសាសនាជាតិនេះមានតែរូបកាយមរណៈមិនស្មៃថ្វាយដល់ព្រះអាទិទោមទានណាល្អពិតប្រសើរបវអើយសែនល្អគ្មានអ្វីប្រៀបបានលើកហាត់ទាំងទ្វេប្រណមសច្ចាចិត្តកាយប្រាថ្នាអង្គពីអង្គប្រាណស្ដាប់យាយល់នៃលៀងអង្គសន្តានឆ្លងផុតភពឋាននៃកាមលោកីអ្វីដែលខ្ញុំមានគឺជាធម្មទាននោះគឺជាស្មានចំឡងទុក្ខភ័យសូមអើយញាតិមិត្តក្មេងចាស់ប្រុសស្រីជ្រកក្រោមបារមីព្រះពុទ្ធសាសនាមានអ្វីមិនធំស្មើនឹងធម្មទានធម៌អង្គជាយានមីព្រះសាសនាស្ដាសូមអើយខ្ញុំម្ចាស់ពូម៉ូលីណាទោះកើតជាតិណាកុំឃ្លាតព្រះគោស្នាទាន
ានអ្វីមិនធំស្មើនឹងធម្មទានព្រះអង្គជាយាននៃព្រះសាសនាស្ដាសូមអើយខ្ញុំម្ចាស់ពូម៉ូលីណាទោះកើតជាតិណាកុំឃ្លាតព្រះធម៌